ខ្ញុំថាអស់លោកឯងជាជនប្រជាធិបតេយ្យខ្ញុំខ្ពើមណាខ្ញុំខ្ពើមដោយលោកសោណារ៉ូចឹងខ្ញុំខ្ពើមលោកឯងឥឡូវខ្ញុំខ្ពើមលោកឯងលោកឯងបញ្ញាប៉ុណ្ណាដល់ខ្ញុំខ្ពើមខ្ពើមយ៉ាងម៉េចបានខ្ពើមលោកឯងមិនព្រមគិតតាមសភៅសោះលោកឯងទៅរៀនយកដុកទ័រហើយលោកឯងអត់គិតតាមសភៅលោកឯងអត់មានយុត្តិធម៌លោកឯងចង់និយាយម៉េចនេះខ្ញុំប្រាប់ណាគណៈបកប្រឆាំងភាគច្រើនខ្ញុំខ្ពើមខ្ញុំនិយាយត្រង់ខ្ពើមត្រង់នេះត្រង់ថាថាខ្លួនប្រជាធិបតេយ្យតែគេប៉ះមិនបានអូយសិតតែប្រជាធិបតេយ្យអាចគោអាឡម៉ង់អីទេប៉ុន្តែគេប៉ះអត់បានទេឲ្យតែគេប៉ះគឺមិនបានហ្មងគឺជេរគេចោតគេប្លាញគេអាហ្នឹងមួយនេះដូចសប្តាហ៍ថ្ងៃពេញពេញបន្ទប់ខ្ញុំហ៎ព្រោះខ្ញុំអត់ប្លុកហ៎ពេញពេញបន្ទប់នឹងចេះមកជេរគេអញ្ចឹងសបោតាពួកអាថោកអញ្ចឹងហើយគណៈបពប្រឆាំងនឹងសប្បាយចិត្តណាស់ប្រើប្រាស់អង្គភាពថោកទាបហ្នឹងមកជេរគេនិយាយមួយគេធម្មតាជាប្រជាធិបតេយ្យអត់ទេណាណាឲ្យជាប្រជាធិបតេយ្យឲ្យជាការឆ្លើយឆ្លងរកខុសរកត្រូវក្នុងស៊ីវិល័យសង្គមឯអត់ទេមកជេរគេមកជេរគេហើយអាមេដឹកនាំខ្លួនឯងបាត់ភ្នែកប៉ុន្តែគេនៅតែដឹងអញ្ចឹងពីព្រោះហៅឡើងឆាកហៅឡើងឆាកណាដូច្នេះហើយកុំខ្ញុំប្រាប់តាមត្រង់បើសិនណាជិះដោះស្រាយបញ្ហាកម្មសុខារួចណាខ្ញុំអត់ស្គាល់កម្មសុខាជួបគាត់តែម្ដងទេប៉ុន្តែដល់ជ្រុលមាត់ទៅខ្ញុំនឹកឃើញថាបញ្ហានយោបាយដោះស្រាយទៅខ្ញុំដឹងកញ្ញាមកចង្ហានទៀតគេចោតកម្មសុខាថាកម្មសុខាលោកក្បាលហ៊ុនសែនសប្ងាយគេកំពុងគៀងគោអ្នករួចពីគុកពីរអ្នកអ៊ំសំអានហើយនឹងមេវណ្ណរាណាសប្ងាយមេវណ្ណរាហើយអ៊ំសំអានត្រូវគេប្រទែងប៉ុន្តែអានោះខ្ញុំទុកឲ្យអ៊ំសំអានហើយមេវណ្ណរាដោះស្រាយខ្លួនឯងពីព្រោះពួកគេពីរអ្នកជាអ្នកនយោបាយខ្ញុំមិនសូវអីទេពីគេចាញ់ពីគុកឯងចប់ឯងណាគេចាញ់ពីគុកឯងចប់ឯងឥឡូវនៅសល់កម្មសុខាមួយបងប្អូនចំណាំមើលណាណាកម្មសុខាតាមមួយចង្ហានទៀតគេចោទថាកម្មសុខាហ្នឹងលក់ក្បាលឲ្យហ៊ុនសែនគេចោទថាកម្មសុខាហ្នឹងលក់ក្បាលឲ្យហ៊ុនសែនដើម្បីគេបថោកកម្មសុខាគេលើកសំរងស៊ីហើយសប្ដងថ្ងៃសំរងស៊ីគាត់ភ័យប៉ុន្តែគាត់មិនប្រាប់គ្នាគាត់ទេមនុស្សដូចសោណារ៉ូអត់យល់ទេណាមកអំពីមនុស្សដូចសោណារ៉ូមិនយល់នឹងហើយបានធ្វើទីប្រឹក្សាហ៊ុនសែនមិនជាប់ខ្ញុំនិយាយបន្តិចចុះឲ្យស្ដាប់មនុស្សសោណារ៉ូអត់យល់បញ្ហានយោបាយទេមនុស្សសោណារ៉ូយល់ឃើញថានយោបាយគឺការអែបអបគឺការនិយាយល្អលើកតម្កើងមេអត់ផ្លូវទេសោណារ៉ូសោណារ៉ូឯងទៅអោបលើកតម្កើងសំរងស៊ីស្មានតែសំរងស៊ីនឹងគេយកបើសិនជាសំរងទីឡើងកោតទៅទៀតស្មានតែសំរងស៊ីគេយកសោណារ៉ូឯងសំរងស៊ីអត់ចូលចិត្តអ្នកណាដែលអត់ធ្វើប្រយោជន៍អាគ្រាន់តែនិយាយសំរងស៊ីអត់អត្រតេទេសំរងស៊ីគឺជាមនុស្សគិតពីប្រយោជន៍សោណារ៉ូឯងធ្លាប់ធ្វើទីប្រឹក្សាហ៊ុនសែនណាទោះ3ថ្ងៃក្រោយទៅយ៉ាងម៉េចក៏ដោយដរាបណាមានគណៈបកប្រជាជនជាហ្គេមសំរងស៊ីគាត់អត់យកសោណារ៉ូឯងទៅធ្វើឆ្នាំអីទេមិនបានអត់យកពីព្រោះជា liability if you can understand my little english សំរងស៊ី is very smart he doesn't need any shit if you have money you support him fine
If you still hang outside, you talk good about him, fine. But in substance, he doesn't take you. សំរងស៊ីគាត់មិនយកទេសូនារ៉ូអើយបោះបង់ចោលអាគំនិតសួនតួនឹងទៅហើយនិយាយឲ្យច្បាស់លាស់ជាបញ្ញវន្តទៅព្រោះខ្លួនហៅខ្លួនឯងបញ្ញវន្តអ្នកខ្ញុំជេមសុកសុកសកុនមិនដែលហៅខ្លួនឯងបញ្ញវន្តហើយខ្ពើមបំផុតអាពាក្យស្នេហាជាតិហើយឥឡូវថ្ងៃនេះខ្ញុំប្រាប់ទេខ្ញុំរៀនចប់អត់ចប់ high school ទេមិនខ្ញុំមានខួរក្បាលមែន Why I am so smart and understanding this Why you are a PhD I don't know where you got your PhD fromBut why you are so fool? Huh? ចេះតែនិយាយទៅកើតខ្ញុំប្រាប់ថាអនាគតសុនរោឯងអត់ទៅមុខរួចទេអត់ទៅមុខរួចទេកុំយកអាការអែបអបហ្នឹងធ្វើជាស្ពានសម្រាប់ឡើងពីព្រោះអីពីព្រោះសុនរោឯងធ្លាប់ធ្វើទីប្រឹក្សាហ៊ុនសែនមនុស្សដែលធ្លាប់ធ្វើការជាមួយហ៊ុនសែនមានតែម្នាក់នេះគង់គំដែលសំរងស៊ីត្រូវការឥឡូវនេះសំរិទ្ធតតចោលគង្គមបានជាគង្គមគាត់ឆ្លាតគាត់ឲ្យកូនគាត់ងាកទៅធ្វើគណៈបកឆន្ទៈខ្មែរក្រោយមកគាត់សុកចិត្តឲ្យកូនគាត់ចូលទៅក្នុងក្រុមប្រឹក្សាភិបាលខាងផ្ដាល់មតិយោបល់យើងអាចមើលងាយគង្គមប៉ុន្តែគង្គមគាត់ចាស់វាសានៅក្នុងស្រុកគាត់ធ្វើអាហ្វែត្រង់ជាតាំងពីដើមមកគាត់ដឹងថាមសៀសំរិទ្ធនេះប្រយោជន៍ដល់កូនគាត់ទេដូច្នេះមុននឹងគាត់រត់រេតគាត់ឲ្យកូនគាត់ងាកភ្លឹងណាហើយខ្ញុំអត់ស្គាល់គង្គមទេបន្តែខ្ញុំប្រាប់ត្រង់ខ្ញុំមនុស្សអត់ចប់ high school ទេប៉ុន្តែខ្ញុំចេះគិតអញ្ចឹងសូនារ៉ូអឯងឈប់ទៅសូនារ៉ូអឯងឈប់ទៅសូនារ៉ូអឯងនិយាយរឿងបើកផ្លូវឈាមហ្នឹងអាហ្នឹងជា liability របស់សូនារ៉ូអឯងយល់ទេអានឹងជា political liability ហ៎សំរងស៊ីអត់យកជាប់ផ្នែកទ្វេតក្លៀកទេសុនារ៉ូដូច្នេះឈប់ទៅល្អជាងចាំស៊ីស្ដាប់តទៅទៀតយល់ហើយក្នុងរឿងនេះខ្ញុំយូរណាស់ហើយខ្ញុំនិយាយត្រង់ខ្ញុំស្ដាប់និយាយត្រង់របស់ពីដើមខ្ញុំមនុស្សប្រូយើងពុករិទ្ធនឹងតាខ្ញុំថាមនុស្សនេះមានសមត្ថភាពពួកបង្កើតមោហាណាស់បកកែប្រូនិយាយធំបកកែប្រូណាតែដល់ពេលគណៈបានចាប់បានបែកបាក់ហើយលោកកឹមសុខាចុកឃុំខ្ញុំឃើញយុបចាំពុនយរិទ្ធគឺជាមន្ត្រីជាន់ខ្ពស់ជាងគេហើយខ្ញុំចំដោតជាន់ខ្ពស់របស់គណៈបកអឺដែលអតីតសិទ្ធិមនុស្សជាងសំណាក់តែគាត់ចេញមុខមកដើម្បីធ្វើការដឹកនាំរួមជាមួយនឹងលោកសំណាក់កុំល្ងងពេកបើល្ងងយកសញ្ញាបាត់វត្តចោលអូខេយ៉ាងបញ្ញរិទ្ធសំងាយជាសមាជិកគណៈកម្មការចំពោះកិច្ចសូនារ៉ូឯងដឹងគណៈកម្មការចំពោះកិច្ចស្អីទេគណៈកម្មការចំពោះកិច្ចគឺជា appropriating committee take charge of consolidating works for the UCNRP permanent committee មូលហេតុដែលគេបង្កើតគណៈកម្មការចំពោះកិច្ចពីព្រោះគេចង់ប្រមូលការងារធ្វើហើយសប្ងៃមានតែក្បាលយ៉ែមបញ្ញរិទ្ធហើយនឹងកម្មនុវិជាទេធ្វើការបន្ទាប់មកទៀតគឺអ្នកស្រីមូសុកហួរក្រៅពីហ្នឹងដើរដោយមន់អត់ក្បាលតាមប្រធានសំរងស៊ីហើយប្រធានសំរងស៊ីនឹងអត់មានឋានៈនៅក្នុងសង្គ្រោះជាតិទេអញ្ចឹងបើប្រធានសំរងស៊ីអត់មានឋានៈនៅក្នុងសង្គ្រោះជាតិទេឲ្យយ៉ែមបញ្ញរិទ្ធទៅអោនក្បាលជាមួយមិនកើតមិនក៏មិនឡើងធ្វើប្រធានទៅហើយមិនក៏បន្ទោសថាយ៉ែមបញ្ញរិទ្ធមិនធ្វើការសពថ្ងៃនេះនៅក្នុងសង្គ្រោះជាតិ
វាមានតែមនុស្ស3នាក់ទេធ្វើការទី1កម្មនុជាទី2បញ្ញរិទ្ធទី3មូសហោយល់ទេហើយមកបន្ទោសគេមិនខ្មិចអឺលើកជ្រោមលោកសំរងស៊ីលើកជ្រោមជាមួយនឹងអេងឆៃគៀងលោកសុភទៀងមូសហោអីហ្នឹងដើម្បីរួមព្រមគណៈបកវៃលោកពេលហ្នឹងគាត់នឹងបានប្រជាប្រិយភាពយ៉ាងខ្លាំងរួមជាមួយគណៈបកវៃលោកហើយណាបើរាំងស៊ីប្រកាសចលនាសូនណារ៉ូនៅតែម្លងអាហ្នឹងអានឹងហើយអកតេធរអកតេធរគឺរំលងអារឿងសំរងស៊ីបកាចលនាហ្នឹងទៅវិញក៏អត់ធ្វើអញ្ចឹងជុំចិត្តតែឃើញគាត់ដើរតុបតុបតាមនាងកុំមនោវិជាជុំចិត្តតែឆ្ងល់បញ្ញរិទ្ធអត់មានដើរត្រុកត្រុកតាមនាងកុំមនោវិជាហើយនាងកុំមនោវិជាក៏អត់ដើរត្រុកត្រុកតាមនេះដែរស្ដាប់ឲ្យបានគេជាសមាជិកគណៈកម្មការចំពោះខេត្តគេត្រូវធ្វើការណាអញ្ចឹងហើយបានជាគេជួបគ្នាប្រជុំហើយប្រជុំហើយគេទៅធ្វើការអេងឆៃអៀងប្រជុំហើយទៅត្រួតពងលោកប្រធានមូសហោប្រជុំហើយធ្វើការខ្លះកម្មនុវិជាប្រជុំហើយធ្វើការប៉ៃបញ្ញរិទ្ធប្រជុំហើយធ្វើការអ្នកអត់ធ្វើការដេកស្រួលអង្គុយចាំហើយនឹងត្រួតព្រះសុទ្ធលោកប្រធានខ្ញុំសារនិយាយជាមួយនឹងគេរតីថាចាំយើងពុនញរិទ្ធដើរតែទុកទៅតាមក្រោយកតុយក្បិនរបស់គឹមមនោវិជាអញ្ចឹងណាទៅណាទៅតែពីរយ៉ាងពីរអាពាកកតុយក្បិនហ្នឹងណាមានន័យថាមនោវិជាហ្នឹងជារាជនីតែបើតាមខ្ញុំឃើញណាមនោវិជាមិនមែនជាស្ដេចស្រីបោះយ៉ាងពុនញរិទ្ធទេប៉ុន្តែជូឡុងសមូរ៉ាប្រហែលជាស្ដាច់ស្រីរបស់សូណារ៉ូឯងពីព្រោះគេគោរពជូឡុងសមូរ៉ាដូចស្ដាច់ចឹងខាងតសិទ្ធិមនុស្សនឹងចំណែកសង្គមជាតិនឹងអត់ឃើញរូបភាពជាការរួបរងគ្នាបាទទឹកចុងក្រោយឃើញមនុស្សជាចាប់ដើមដើរជាមួយលោកជំទាវមួយសុខួយឡើងវិញហ្នឹងបាទខ្ញុំអបអរសាទរបាទអារឿងដើរនេះគេដើរហើយប៉ុន្តែមានជនអកតេមួយចំនួននៅក្នុងកណៈអចិន្ត្រៃយ៍ឲ្យតែកិច្ចការអីដែលគេគិតនៅក្នុងគណៈសំទុះគណៈចំពោះកិច្ចឲ្យតែកិច្ចការអីដែលគេគិតនៅក្នុងគណៈចំពោះកិច្ចធ្លាយដល់រាងស៊ីរាងស៊ីធ្វើតណាល់គ្នាដើម្បីកេងយកចំណេញនយោបាយសុនណារ៉ូឯងអត់ដែលយកភ្នែកមើលហ្នឹងឯងទៅពេលវិភាគមែនតើជាពិសេសអាឃ្លីបចុងក្រោយនេះដែលយើងពុញរិទ្ធវាយប្រហារលោកសំរាងស៊ីទាំងកំហឹងទាំងកោថាការប្រមាថព្យាបាទប្រមាថព្យាបាទខ្មោចយកអីទេsimple political expression at the public forum មកចេះមូលប្រកាសគេអញ្ចឹងដែរហើយគម្រាមគេរហូតដល់ឲ្យគេសុំទោសហើយប្រាប់គេឲ្យគេដើរចេញពីប៉ាក់ហើយសំរងស៊ីនឹងស្អីណាខ្លួនឯងមានតួនាទីអីណាហើយមនុស្សតកូលអ៊ូហ្នឹងជាប្រធានគណៈកម្មការវិន័យហ្នឹងមិនក៏មិនចេះគិតអញ្ចឹងមានន័យថាគណៈប៉ាក់ហើយនឹងចលនាហ្នឹងវានៅក្នុងស្បូនតែមួយឯងហើយសំរងស៊ីហ្នឹងជាអធិរាជអញ្ចឹងកុំហៅខ្លួនឯងថាអ្នកជារដ្ឋតៃអូខេខ្មាស់ខ្មោចពីព្រោះយើងលើកតម្កើងមេយើងស្មើព្រះជាម្ចាស់ណាខ្មាស់ខ្មោចលោកសុនណារ៉ូខ្មាស់ខ្មោចអាហ្នឹងហើយដែលហ៊ុនសែនអត់ខ្លាចនោះរឿងអីហ៊ុនសែនខ្លាចងាកមកសុនណារ៉ូអាហ្នឹងវាស្លាប់បម្រើអញតាអ្ហ៎ងាកទៅសំរងស៊ីអានឹងធ្លាប់បាយមួយអញតា
ងាកទៅចលងសមុទ្រណាងប់ហើយនាងនឹងធ្លាប់អើតក្បាលមកនិយាយមើលអញទាំងអញមិននិយាយហ៎បងណាដល់អញ្ចឹងទៅហ៊ុនសែនរឿងអីខ្លាចហ៊ុនសែនអត់ខ្លាចហើយយើងចេះដើរមកប្រាប់ជាជននៅក្រៅសោកថាយើងជាតៃជាតៃខ្មោចយល់ហ៎បើគេនិយាយមិនចង់សំរងជាមួយយើងសំបីតែខ្ញុំមនុស្សក្រៅប្រព័ន្ធផងមកវាយខ្ញុំមកជេរខ្ញុំចង់រាប់សំថ្ងៃនេះពងជេរខ្ញុំនេះមិនដឹងខ្មោចឆ្កែខ្មោចឆ្មាឈាមនរកឈាមប្រែតអីមកជេរខ្ញុំហ៎ហ៎ហើយខ្លួនឯងជាតៃជាតៃក្តិតអាចអីងាកមកគេហ៊ុនសែនងាកមកទៅជឿសុនារ៉ូវាធ្វើកាលអញបើវាបានជាវាគេចទៅបើអញឲ្យតាវាកាងារវាធ្វើហ្នឹងងាប់ហើយវានៅតែជាមួយអញដែរវាមានទៅហ្នឹងណាអើងាកទៅសំស៊ីងាប់ហើយអញឲ្យតាអញហៅចូលបាត់ហើយឲ្យតាអញដាក់ក្នុងកញ្ចប់ដាក់ហើយប៉ុន្តែនៅលេងសិនណាអញ្ចឹងហ៊ុនសែនមើលងាយលោកសុនារ៉ូហ៊ុនសែនមើលងាយពួកអស់លោកណាមើលងាយអស់លោកណាខ្ញុំប្រាប់ខ្ញុំជាអ្នកសិក្សាខាងផ្នែកនយោបាយខ្មែរណាខ្ញុំធ្វើ chronological order ធ្វើ list ម្នាក់នយោបាយណាមានផលប្រយោជន៍អីអ្នកនយោបាយមានផលប្រយោជន៍អីអ្នកនយោបាយមានដីនៅណាមានបៀកាដិននៅណាមានក្លឹបនៅណាមានទីពេទ្យនៅណាមានអូតែលនៅណាមានទីដីធ្លាចាំណាមានហាងសាំងនៅណាដូរឈ្មោះនៅណាណាមានប៉ុនចង់នៅណាខ្លះមានអីខ្លះខ្ញុំ fill up the profile ដើម្បីខ្ញុំចង់ដឹងពីរូបភាពពិតរបស់អ្នកនយោបាយណាសុនរោអញនិយាយឲ្យអ្នកស្ដាប់ខ្លះតែគេអត់ដឹងបានបើចំពោះខ្ញុំដឹងហ៊ុនសែនអត់ខ្លាចទេហ៊ុនសែនអត់ខ្លាចទេហ៊ុនសែនអត់ខ្លាចទេហ៊ុនសែនសប្ដងៃនេះបើសិនជាហ៊ុនសែនចេះខ្លាចហ៊ុនសែនមិនធ្វើទេព្រោះមនុស្សហ៊ុនសែននេះណាទោះបីគាត់ផ្ដាច់ការមែនតែមនុស្សហ៊ុនសែននេះគាត់មិនចង់ចាញ់ទេគាត់មិនចង់ចាញ់ទេសប្ដងៃដូចរឿងសុនរោឯងធ្វើទីប្រឹក្សាសុនរោឯងអាចប្រាប់គេក្មេងមិនដឹងអីដឹងថាសុនរោឯងទីប្រឹក្សាបន្ទាល់របស់ហ៊ុនសែនចំពោះខ្ញុំអ្នកស្គាល់នយោបាយអ្នកបកប្រជាជនណាអត់ជឿទេហើយខ្ញុំប្រាប់សុនរោឯងដឹងតែគណៈបកប្រជាជនទៅបទុវថយឥឡូវពីដើមគណៈបកប្រជាជននៅក្នុងជួរបកអត់មានទីត្រឹស advisor ទេអត់មានទេហើយឲ្យតែឈ្មោះថា advisor គឺក្រៅខោកាលណាគេដាក់ថាជាទីប្រឹក្សាណាក្រៅខោទេបើនៅក្នុងជួរបកគឺក្រៅខោគេគាត់នយោយើងមកបន្លែងឯងកាលណាគេបៀមក្រប7យើងអស់ទៅគេខ្ជាក់ក្របចេញ spit out like a cherry seed because in comedy structure they never accept advisor before advisor ជា appointee without clearance so the communist party never accept any of you as being close គេមិនដែលឲ្យតម្លៃលោកទេសុនារ៉ូលោកគ្រាន់តែជាទីប្រឹក្សាដែលគេឲ្យកាន់បើពីដើមគេឲ្យMotorola smartphone Motorola flip phone មួយហើយនឹងឡានមួយតែប៉ុណ្្នឹងឯងប្រាក់ខែ400ខ្ញុំមានចាស់ធ្វើ advisor កកុកហើយគាត់មកប្រាប់ខ្ញុំថាអើយអាចេមើល advisor ឲ្យហ៊ុនសែនណាបើមានពេលក៏ទៅឈោះអោបពងនៅគណៈរដ្ឋមន្ត្រីទៅបើអត់មានពេលទេមួយឆ្នាំទល់មួយឆ្នាំហ៊ុនសែនមិនដែលបានហៅទេព្រោះ advisor គាត់ច្រើនណាអញ្ចឹងកុំអួតថាដឹងរឿងហ៊ុនសែននោះអត់ដឹងទេតែជាខ្ញុំដឹងច្រើនជាងឯពួកខ្ញុំសិក្សា
អញ្ចឹងណាលោកសំរងស៊ីមិនយកលោកសេរ៉ូឯងទេលោកសូណារ៉ូឯងទេពីយល liability ណាខ្ញុំប្រាប់ជា liability ដូច្នេះលោកសូណារ៉ូឯងរស់នៅជាប្រជាជនអាមេរិកយើងសប្បាយចិត្តទៅធ្វើការងារទៅហើយចេញចំណាក់អារម្មណ៍នយោបាយជាបែបបណ្ឌិតទៅខ្ញុំគោរពឲ្យប៉ុន្តែដល់ពេលកវត្តសភៅចោលហើយមកនិយាយអកតេអញ្ចឹងវាមិនកើតទេនិយាយអកតេអញ្ចឹងអត់កើតទេសារ៉ូសុនរ៉ូមិនកើតទេណាសុនរ៉ូឯងមាននយោបងខ្ញុំច្រើនទេប៉ុន្តែខ្ញុំប្រាប់ខ្ញុំគោរពបោះបងចោលកុំលុញព្រះសុទ្ធជឿខ្ញុំឈប់លុញព្រះសុទ្ធឈប់អែបអបនិយាយតាមចំណេះដឹងរបស់យើងយើងជាបណ្ឌិតណាខ្ញុំអត់ចប់ high school ផងប៉ុន្តែ dignity ខ្ញុំ very strong I never been with Som Rangsi I never been with Hun Sen I never been ខ្ញុំអត់ដែរខ្ញុំអត់ដែរឲ្យគេពុតខ្ញុំទេសេះនោះខ្ញុំអត់ដែរឲ្យគេពុតខ្ញុំផងអានឹងហើយគេហៅថាមនុស្សមានអរងតេយកគិតមើលមើលមកហឹក2ឆ្នាំនេះវាយខ្ញុំឡើងទក់សាច់ខ្ញុំនៅមិនងប់ខ្ញុំងើបឡើងមិនអត់បានខ្ញុំតវ៉ាបានណាពីព្រោះអីពីព្រោះខ្ញុំ stand on the position ខ្ញុំឈរនៅលើគោលជំហរមួយដែលមិនអកតេទេមិនអកតេទេខ្ញុំឈរលើជំហរមួយហើយបន្តបន្តទៀតខ្ញុំអត់ចង់បានទេតោះកលេចមើលក្រុមប្រជុំទាំងអស់ក្រុមប្រជុំទាំងអស់នៅក្នុងសហរដ្ឋអាមេរិកនៅអឺរ៉ុបនៅអីមិនដែលឃើញមុខខ្ញុំទៅទេបងប្អូនបងប្អូនដែរឃើញទេងាយទេខ្ញុំចេមសុកឬកប៉ុងអត់ងាយទៅអញ្ចឹងអញ្ចឹងហ៎ហើយបងប្អូនដែរឃើញខ្ញុំដែរឃើញខ្ញុំលឹតពងណាគេដែលខ្ញុំត្រួតព្រះសុទ្ធលុញព្រះសុទ្ធជញ្ជក់ព្រះសុទ្ធណាទេអត់ផ្លូវទេកុំសើពេកខ្ញុំនិយាយល្អខ្ញុំនិយាយហ៊ុនសែននិយាយទៅខ្ញុំថាទៅក្រុមស៊ីនិយាយទៅខ្ញុំថាទៅកម្មសខានិយាយទៅខ្ញុំថាទៅខ្ញុំជួបកម្មសខាតែម្ដងគាត់ហើយខ្ញុំនឹងហើយប៉ិនសួរគាត់ទេថាបងមិនគួរណាធ្វើនយោបាយទេបងគាត់ប្រាប់ខ្ញុំវិញគាត់ថាណាគាត់ប្រាប់ខ្ញុំវិញគាត់ថាគាត់ប្រាប់ខ្ញុំវិញគាត់ថាវាប្រញាប់កុំឲ្យគេឆាប់ភ្លេចគាត់អញ្ចឹងគាត់បើកគណៈបកសិទ្ធិមនុស្សទៅខ្ញុំជួបគាត់នៅមុខកៅរមីហ្នឹងពួកម៉ាក់ខ្ញុំហៅទៅបាយចាស់គេហ្នឹងខ្ញុំក៏ប្រាប់គាត់ថាកសាងសិនណាមកឯងប្រញាប់មេះគាត់ថាគាត់ប្រញាប់ពីព្រោះនៅស្រុកខ្មែរ if somebody forget you you cannot get elected ហ្នឹងអញ្ចឹងហើយខ្ញុំក៏អត់បានគ្រប់គ្រងគណៈបកគាត់អីអត់ទេអត់បានគ្រប់គ្រងអីទេយេខ្ញុំអត់បានគ្រប់គ្រងអីទាំងអស់ហើយគាត់ក៏ទៅធ្វើនយោបាយទៅហើយណាមួយនេះខ្ញុំក៏មិនមែនជាអ្នកនយោបាយអីណាណាមួយខ្ញុំជ្រេញចោមរាយតាអាមេគណៈបកខ្លះវាមកសហរដ្ឋអាមេរិកអីចឹងគាត់ណែឯងហៅវាលោកធម្មតាក៏មិនបានទេតោះហៅវាលោកប្រធានបើមិនចឹងវិញមិននិយាយហោមានមុខម៉ែអញទេហើយប្រធានខ្មោចយកអីណាអ្នកនយោបាយគេត្រូវរៀបសារគេត្រូវនិយាយគ្នាពួកអស់ហ្នឹងវាជីចូលពេកណាតោះហៅវាលោកប្រធានអីបានវាមើលមុខយើងអីចំអានេះមកដល់សុំលុយអញតាមកសុំលុយអញអញហៅលោកប្រធានតាំងអានាងហើយត្រូវហៅអញលោកប្រធានវិញបានត្រូវបើអញឲ្យលុយកុំភ្លើណាអញអត់មានត្រូវការអីពីស្រុកខ្មែរផងអញត្រូវការដល់ប្រជាជនរស់ប៉ុណ្្នឹងណាអញ្ចឹងអានឹងជា mentality របស់ខ្ញុំ mentality របស់ខ្ញុំខ្ញុំអញ្ចឹងបងប្អូនអញ្ចឹងអ្វីដែលខ្ញុំធ្វើ talk show អីខ្ញុំឲ្យសេចក្តីយុត្តិធម៌ទៅកាន់មនុស្សបាទអញ្ចឹងយើងស្ដាប់តទៅទៀតចេះតែចោតគេរហូតច
ធ្វើឲ្យខ្ញុំវិភាគឡើងវិញខ្ញុំថាមិនមែនគឹមមនុស្សវិជាចំណាក់ដឹកមុខយ៉ាងពុញរិទ្ធតែអបិយ៉ាងពុញរិទ្ធជាមនុស្សខូចដឹកមុខយ៉ាងមនុស្សគឹមមនុស្សវិជាធ្វើសកម្មភាពទុបស្កាត់លោកសំរងស៊ីខ្ញុំមានការសង្ស័យចឹងច្បាស់ចឹងដោយសារអីប្រៀបធៀបរវាងគឹមមនុស្សវិជាជាមួយនឹងលោកយ៉ាងពុញរិទ្ធគឺមានកម្រិតខុសគ្នាយ៉ាងពុញរិទ្ធមានបទពិសោធន៍នយោបាយច្រើនមានទ្រឹស្ដីមានការចែកដឹងច្រើនមានគំនិតមានអីច្រើនជាងមនុស្សវិជាមនុស្សជាតំក្មេងតំទុំផាត់ឡើងទេបាទអញ្ចឹងក្នុងមនុស្សពីរនាក់ពួកខ្ញុំជាបញ្ញវន្តខ្ញុំដឹងបើអ្នកណាមានចំណេះច្រើនជាងមានល្បិចកលច្រើនជាងមានវោហារស័ព្ទច្រើនជាងអ្នកនឹងច្បាស់ជាដឹកនាំម្នាក់ទៀតហើយហើយមានអាយុច្រើនទៀតណាអញ្ចឹងវាគប់សំគ្នាអញ្ចឹងចង់ចង់បញ្ចប់ឥឡូវនេះពីមុនខ្ញុំគិតច្រឡំខ្ញុំថាយ៉ាងពុញរិទ្ធរត់តាមកតុយក្បិនរបស់កឹមមនោវិជាតែឥឡូវនេះបានខ្ញុំគិតឡើងវិញថាហើយមានគេឲ្យយោបល់ខ្ញុំច្រើនប្រាប់ថាមិនមែនទេគឺអបិយ៉ាងពុញរិទ្ធនេះគឺជាអ្នកនាំរឿងរំខានទុបស្កាត់គ្រប់បែបយ៉ាងមិនឲ្យសំណាស៊ីវិលត្រឡប់មកវិញហើយរឿងបាច់បាក់ទៅក្នុងអានេះគាត់គាត់នឹងនិយាយខ្លាំងការខាងក្រៅឯងដែលឆ្លប់វាយបហាសំនឹងស៊ីអញ្ចឹងនៅអតីតក្នុងចាក់រូបស្អីផ្សេងៗទៀតដែលលាក់ខ្លួនណាចឹងខ្ញុំថាប្រហែលជាមកពីនឹងច្រើនជាងគេហើយអញ្ចឹងដោយសាររឿងនឹងហើយទោះស្ដីគេនិយាយថាអ្នកណាលេងភ្លើងបាទអ្នកនោះត្រូវរលាកអញ្ចឹងបងប្អូនបងប្អូនយុវជននៅកូរ៉េបងប្អូនយុវជននៅថៃបងប្អូនយុវជននៅស្រុកខ្មែរត្រូវយល់ថានេះមិនមែនជាចំនួនក្រណាខំក្រំដែលស្រឡាញ់សំរងស៊ីគេការពារខ្លួនតែយ៉ាងពុញរិទ្ធប្រហែលចេញមុខមកវាយប៉ះយ៉ាងពុញរិទ្ធគ្មានប៉ះហឺនអីទេយ៉ាងពុញរិទ្ធហ្នឹងជាអ្នកធ្វើការនៅក្នុងគណៈបកសំរងស៊ីពីដើមឡើងចុះជាមួយគ្នាសូនារ៉ូឯងហ្នឹងមិនចិត្តស្និទ្ធដូចយ៉ាងពុញរិទ្ធហើយនឹងសំរងស៊ីទេកុំវែងពេកហ៊ានសូតក៏ចេះដឹងជ្រៅជ្រះធ្វើដល់ទីប្រឹក្សាហ៊ុនសែនមិនដឹងរឿងសំរងស៊ីយ៉ែមពុញរិទ្ធហើយសំរងស៊ីនឹងធ្វើការជាមួយគ្នាតាំងពីអើយមកអញ្ចឹងហើយបានយ៉ែមពុញរិទ្ធនឹងក៏អត់មានការប្រមាថមើលងាយអីសំរងស៊ីទេខ្ញុំជួបប៉ែមពុញរិទ្ធនៅខែ December នឹងគឺជាការជួបលើកដំបូងហើយចប់អត់ដែលបានជួបទេទេជួបលើកដំបូងគឺជួបអង្កលដែលសូនារ៉ូឯងថតជាមួយខ្ញុំនៅមុខសេតវិមានហ្នឹងដោយសារការធ្វើជាមួយគ្នាហ្នឹងណាយ៉ែមពុញរិទ្ធហ្នឹងគាត់គោរពលោកសារាងស៊ីណាតែអស់លោកដោយសូនារ៉ូឯងហ្នឹងណាថ្វាយអង្គមប្រះសំរាងស៊ីហ្នឹងវាខ្ពស់ពេកខ្ពស់រហូតដល់ភ្លេចខ្លួនថាខ្លួនហ្នឹងដើរប្រាប់ប្រជាជនថាខ្លួនជាអ្នកប្រជាធិបតេយ្យប្រជាធិបតេយ្យគេអត់ថ្វាយបង្គំលោកប្រធានរហូតដល់ទៅជាព្រះជាម្ចាស់ទេបើសូនារ៉ូឯងចង់កសាងសង្គមខ្មែរមួយប្រកបទៅដោយសេរីភាពនិងយុត្តិធម៌លើកលែងតែប្រព័ន្ធរាជានិយមអានឹងជាក្របខ័ណ្ឌស្ថាប័នតែបើនិយាយជាសភាវៈសង្គមស៊ីវិលគេអត់និយមត្រព្រះសុទ្ធទេ
មូលហេតុនៃការទ្រព្រះសុទ្ធនេះហើយដែលបង្កើតនៅឋានៈសក្តិភូមិមួយដ៏យ៉ាប់យ៉ឺននៅក្នុងប្រទេសកម្ពុជាការបង្កើតឋានៈសក្តិភូមិនេះហើយដែលធ្វើឲ្យសង្គមអោនថយទៅអោនថយទៅហើយធ្លាក់ទៅក្នុងទេសកលគឺហៅថាទេសភាពពីព្រោះម្នាក់ម្នាក់ប៉ះមិនបានទេចុះបើសិនណាជាមានកូនលោកធំណាមួយគាត់មានឈាមមិនល្អហើយគាត់កើតមកឆ្កួតយើងសោកចិត្តលើកតម្កើងកូននឹងធ្វើជាមេយើងទេអញ្ចឹងសូនណារោឯងជាមួយខ្ញុំនឹងទាំងអស់គ្នាខ្ញុំអ្នករៀនសោកចិត្តដឹងទៀតជាងត្រូវសាបព្រោះថ្នាល់ស៊ីវិល័យសូនណារោឯងឡើងឡៃសូចេះពាក់ក្រវ៉ាត់កដាក់ទង់ជាតិពីក្រោយអីខ្ញុំមិនដែលទេជួនកាលខ្ញុំពាក់តែ T-shirt ទេនៅច្រានជៀនសាច់មន់នេះមិនបានជាមនុស្សដូចខ្ញុំស៊ីវិល័យជាងស៊ីវិល័យគឺការចែករំលែកឲ្យអ្នកដតីហ្នឹងគេស្មើយើងផងហើយចុះបើយើងប្រាប់គេណាប្រធានយើងនឹងវាជាប្របាក់ធម្មឹកប្រពឹកភ្នែកឯងប៉ះមិនបានខ្ញុំសូមប្រាប់ថាបើសិនជាខ្ញុំជាអ្នកនយោបាយដោយបញ្ញរិទ្ធណាណាខ្ញុំជាអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជាវិញខ្ញុំអត់នៅជាមួយសំរៀងស៊ីទេពេលព្រោះខ្ញុំអត់អាចរស់បានទេនិយាយអីក៏មិនបានដែរអញ្ចឹងហើយបានអ្នកស្រីមូសុខហួរគាត់ថាសំរៀងស៊ីជាឪជាម៉ែណាអានឹងអញ្ចឹងជាឪជាម៉ែណាចឹងកុំអកតៈលើគេគេចេះរឿងអីណាស្អីស្អីយើងបំបែកចលយើងបង្កើតចលនាបំបែកបំបាក់បាក់ហើយយើងមកចោតគេមិនគេកដាស់វាលទៅហើយគេទៅរបាយបោកអីគេមិនខុសពីហ៊ុនសែនធ្វើបាបសង្គមជាតិគ្រប់យ៉ាងបើសង្គមជាតិមិនបាយបោកទៅចម្លែកបាទហើយចោះសង់ហើយចោះសង់គ្រោះជាតិមិនគេមិនបាយបោកទៅហ៊ុនសែនទៅមិនបានជាដេកផ្ទះមិនបានជាដើរដូចមន់អត់ក្បាលមិនបានជាបំបែកខ្លួនឯងមិនបានជាយកមនុស្សអត់មានឋានៈមកធ្វើជាមេមិនក៏ដូចសូនណារោឯងនិយាយថាសូនណារោឯងចង់បើកផ្លូវឈាមឥឡូវផ្លូវឈាមនៅណាខ្ញុំមកសុំចិត្តសូនណារោឯងថាមិនបាច់បើកផ្លូវឈាមទេបើកតែផ្លូវញើសទៅសូនណារោឯងអត់មានធ្វើការអីសោះអត់មានបែកញើសសោះសូនណារោឯងបានត្រឹមតែលួងលោមហើយនឹងគ្រប់គ្រងលោកប្រធានតែប៉ុណ្ណឹងកុំថាឡើយបើកផ្លូវឈាមសុំតែបើកផ្លូវបែកញើសនេះមិនបានផងសូនរោឯងដឹងទេពេលសូនរោឯងទៅស្រែកលោងលោងនៅមុខស្ថានទូតចិនណាសំរងស៊ីអត់អេក្រីជាមួយសូនរោឯងទេខ្ញុំប្រាប់យកបន់ទៅរបស់អញ្ចឹងអញ្ចឹងណាសំរងស៊ីកត់ទុកទៅថ្ងៃក្រោយបើសំរងស៊ីនៅក្នុងឱកាសនយោបាយអត់យកសូនរោឯងទៅចិត្តគាត់ទេពីព្រោះអ្វីដែលសូនណារោឯងនិយាយដូចបើកផ្លូវឈាមសំរងស៊ីអត់បើកផ្លូវឈាមទេបើកផ្លូវកញ្ចប់សូនណារោឯងគិតខុសស្រែកលោងលោងបើកផ្លូវឈាមអាហ្នឹង liability របស់គាត់ណាជាបន្ទុករបស់គាត់ណាគាត់អត់យកសូនណារោឯងទេសូនណារោឯងទៅឈរស្រែកនៅមុខទូតចិនណាកុំស្មានថាគាត់ agree អត់ទេពីព្រោះសំរងស៊ីបានធ្វើកំហុសនយោបាយអន្តរជាតិ
សមរង្ស៊ីបានចូលទៅប៉ាក់ដែលគ្រប់គ្រងដោយតៃវ៉ាន់ហើយចិនស្អប់សមរង្ស៊ីដោយអាចបន្តិចទៀតណាចិននឹង influence ហ៊ុនសែនឲ្យខ្ជាក់សមរង្ស៊ីចោលពេលប្រុសចិនចាត់ទុកសមរង្ស៊ីនេះគឺជា rat within the framework of Indo-China triangle ដូច្នេះគ្មានថ្ងៃណាមួយដែលសមរង្ស៊ីងាយបានទៅចូលចិននេះហើយសមរង្ស៊ីត្រូវការចិនសុនដារ៉ូអាយអត់យល់ខំប្រឹងទៅធ្វើទូទៅស្រែកនៅមុខទូតចិនណាជា liability ដូច្នេះសុនដារ៉ូឯងចិនគេថតទុកជាមនុស្ស anti China សមរង្ស៊ីអត់ទាន់ anti China ទេសមរង្ស៊ីខំប្រឹងទៅអែបអបចិនដោយងាកនយោបាយទៅសមុទ្រចិនខាងត្បូងប៉ុន្តែដោយសារ membership របស់សមរង្ស៊ី sponsor របស់ដោយតៃវ៉ាន់ចិនវាអត់ព្រមនិយាយសមរង្ស៊ីបន់មួយថ្ងៃ3ដងឲ្យចិនក្តក់ហៅដូច្នេះនៅពេលដែលសូណារ៉ូឯងទៅធ្វើបាតកម្មឬក៏ស្រែកលោឡានៅមុខទូតចិនសមរង្ស៊ីអត់ទៅចិត្តទេសមរង្ស៊ីអត់ទៅចិត្តទេកាលបងប្អូនស្រែកលោឡានៅមុខទូតនៅមុខកុងស៊ុលចិននៅខាងកាលីហ្វ័រញ៉ាសមរង្ស៊ីរុញអេងចៃអេងដាក់មុខមិនបានជាសមរង្ស៊ីរុញអេងចៃអេងដាក់មុខពីព្រោះអេងចៃអេងគាត់ណាជាមនុស្ស low profile របស់សមរង្ស៊ីអេងចៃអេងគឺគាត់ណាជាមនុស្សយួរកតាបឲ្យសមរង្ស៊ីទេអញ្ចឹងសមរង្ស៊ីគាត់អាច expand អេងចៃអេងបានអេងចៃអេងជាកដាស់លុយនយោបាយរបស់សមរង្ស៊ីប៉ុន្តែអេងចៃអេងអត់ខ្វល់ទេព្រោះអេងចៃអេងគាត់មានជីវិតរបស់គាត់មានជីវិតរបស់គាត់អញ្ចឹងគាត់ធ្វើបើសុនដារ៉ូឯងអត់មានជីវិតដូចអេងចៃអេងអេងចៃអេងមានទាំងលុយមានទាំងជីវិតសុនដារ៉ូឯងអត់មានទេសុនដារ៉ូឯងអត់មានទេសុនដារ៉ូឯងកំពុងតែអែបដូច្នេះហើយសុនដារ៉ូឯងបានធ្វើខុសច្រើនចំណុចណាដែលជា negative qualification sometimes he never like anyone like that មិញខ្ញុំប្រាប់ត្រង់ជាសាធារណៈខ្ញុំ observe ឃើញអញ្ចឹងសមរង្ស៊ីគាត់កំពុងតែចង់ងាកទៅចិនសពថ្ងៃគាត់ផេលផាលនៅក្រៅគាត់ខំប្រឹងទៅបនខ្មោចមកខេនអីហ្នឹងណាអាហ្នឹងគ្រាន់តែជានិមិត្តរូបទេគាត់សពថ្ងៃភ្លឺភ្នែកជាងមុនណាអញ្ចឹងហើយដំបូងគាត់ទៅតាក់ទងហាណូយបន្ទាប់ពីតាក់ទងហាណូយមកគាត់ងាកទៅចិនអត់មើលមកគាត់ឥឡូវនេះចិនបង្កើនឥទ្ធិពលខ្លាំងណាស់នៅតំបន់អាស៊ីពពោះអាផ្លូវមួយក្បាត់មួយហ៎ណាហើយបន្ទាប់មកទៀតចិនហ៊ានចាយលុយពីដើមចិនអត់ចាយលុយទេបន្ទាប់មកទៀតសមរង្ស៊ីឥឡូវភ្ញាក់ខ្លួននយោបាយតំណាក់តំណងចិនណាវា more stable វា more វាមានស្ថិរភាពជាងនយោបាយមួយអាមេរិកអាមេរិកនយោបាយគឺជានយោបាយតន់ហន់ណាមនុស្សធម្មតាមិនចេះដើរនយោបាយអាមេរិកមិនងាយដើរទេអាមេរិក having a you know diplomatic complexity ព្រោះអាមេរិកជាមហាអំណាចអាមេរិកអត់សូវយោគយល់អត់សូវមានអនុស្សាវរីយ៍ទេអ្នកណាចង់ដើរមកអាមេរិកត្រូវប្រយ័ត្នត្រូវយកចិត្តទុកដាក់ឲ្យស្គាល់ core system សមរង្ស៊ីពេលគាត់ឡើងចុះស្រុកអាមេរិកគាត់មកកុហកអាមេរិកថាគាត់ជាដេម៉ូក្រាតហ្នឹងគាត់កាន់តែខ្ចីស្បែកអាមេរិកខ្ចីដើមទុនអាមេរិកខ្ចី resources ពីប្រទេសនៅស្រុកប្រាំងគេរដ្ឋាភិបាលប្រាំងអត់គ្រប់ត្រួតគាត់អញ្ចឹងហើយបងខ្ញុំតែងតែនិយាយខ្ញុំនិយាយនៅក្នុងបន្ទប់នេះក៏អស់លោកស្រុកប្រាំងក៏ប្រកាន់ខ្ញុំនយោបាយអត់ចេញរួចទេស្រុកប្រាំង
ព្រោះរដ្ឋការបារាំងប្រូវៀតណាមអញ្ចឹងហើយបានជាខ្ញុំបបួលអស់លោកសុខប្រាំងមកធ្វើនយោបាយស្រុកអាមេរិកប៉ុន្តែមានអស់លោកខ្លះគាត់មានសញ្ញាបត្រធំធំនៅស្រុកប្រាំងគាត់យល់ឃើញថាមុខប្រហែលខ្ញុំនឹងគាត់យល់ឃើញថាតើបានអីចឹងណាខ្ញុំចង់ឲ្យអស់លោករាប់អានគ្នាជាអេកាលីតេជាភេទរភាពប៉ុន្តែមានបងប្អូនស្រុកប្រាំងខ្លះគាត់យល់ឃើញថាគាត់ដុកទ័រត្រូលជាមសិកអីចឹងគាត់អាចប្រើខ្ញុំបានអីចឹងខ្ញុំមើលកំផុងមែនប៉ុន្តែ very well versed in the affairs of Cambodia but I studied 36 years on that អញ្ចឹងខ្ញុំចេះតែបួលមកធ្វើនៅនេះពីព្រោះរដ្ឋរាជការបារាំងអត់មានជួយអីទេរាជការបារាំងពិបាកណាស់ណាហើយខ្មែរយើងរស់នៅស្រុកប្រាំងយូរមែនប៉ុន្តែ having no upper access អញ្ចឹងអា lobbying technique នៅក្នុងស្រុកអាមេរិកវា more convenient ប៉ុន្តែការធ្វើនយោបាយជាមួយសហរដ្ឋអាមេរិកទាមទារការចេះដឹងជ្រៅជ្រះទាមទារការយកចិត្តទុកដាក់ទាមទារការអត់ធ្មត់ជាទីបំផុតពីព្រោះអាមេរិកជា spy superpower អាមេរិកចាយលុយ4ទៅ5ត្រីលានដុល្លារក្នុងមួយឆ្នាំអញ្ចឹងនៅក្នុងចំណែតនេះយើងគិតអាមេរិកអត់រួចទេប៉ុន្តែយើងត្រូវចេះស្គាល់ទុក្ខធរៈរបស់ខ្លួនយើងហើយនឹងប្រើប្រាស់ទេពកោសល្យដ៏សំខាន់បំផុតក្នុងការទូតមួយអាមេរិកអញ្ចឹងការយកអាមេរិកធ្វើជាជំនួយនៅក្នុងអន្តរជាតិគឺត្រូវទៀមទាការពិសោធន៍សំរងស៊ីក៏អត់គិតអញ្ចឹងទេក៏គិតថាគាត់អាចកុហកបានដល់ឥឡូវក៏អស់ខ្យល់ហើយគាត់អស់ខ្យល់ហើយកាប៉េស finito អត់មានខ្យល់ទៀតទេអត់មានខ្យល់ទៀតទេអញ្ចឹងសំរងស៊ីមកសំរេចដល់បែសំបុតតែប៉ុណ្ណឹងឯងហើយនឹងនិយាយតប៉ែអញ្ចឹងទៅតប៉ែអញ្ចឹងយើងឈ្នះហើយអញ្ចឹងទៅប៉ុន្តែសិតតែ empty speech empty rhetoric អញ្ចឹងហើយបានជាសប្ដាហ៍នេះចំណុចច្រើនណាស់នៅក្នុងសហរដ្ឋអាមេរិកដែលសំរងស៊ីអត់អាចទៅប្រមូលសំបុតបានទៀតទេណាគាត់មកកន្លែងណាមនុស្សតិចទៅតិចទៅហើយគាត់ក៏ take note ប៉ុន្តែគាត់យល់ថា is a free money it's a free money free benefit ដូច្នេះគាត់នៅ hang around សិនគាត់នៅ hang around សិនដូច្នេះសូនរអីទៅយល់ពីសភាពការនយោបាយណាការនិយាយថាបើកផ្លូវឈាមការនិយាយថាធ្វើទូតនៅធ្វើបដកម្មមុខចិនឯងអត់មានអាសាទេខ្ញុំរស់នៅសហរដ្ឋអាមេរិកជិត40ឆ្នាំខ្ញុំ pro american ខ្ញុំអាចនិយាយដោយត្រង់ខ្ញុំជាឆ្កែអាមេរិកប៉ុន្តែខ្ញុំប្រាប់ខ្ញុំអត់ប៉ះចិនទេខ្ញុំអត់ប៉ះចិនទេទីមួយចិនរីកធំទី2 sino american relationship វាជា historic relationship ហើយការដែលកសាងមិត្តភាពខ្មែរមិត្តភាពអាមេរិកចិនណាគឺជាស្នាដៃរបស់ Dr. Henry Kissinger គឺជាស្នាដៃមួយដ៏ពិសិដ្ឋសម្រាប់ប្រវត្តិសាស្ត្រអាមេរិកមិនដែលធ្វើសង្គ្រាមអាមេរិកមិនដែលធ្វើសង្គ្រាមជាមួយចិនទេអាហើយប្រទេសចិនធ្លាប់តែជាប្រទេសដែលអាមេរិកមានអនុសាវរីយ៍ព្រោះអាមេរិកបានទៅដល់ស្រុកចិនយូរហើយហើយពួក PhD ពួក scientist ចិនណារាប់សែនអ្នកនៅស្រុកអាមេរិកអញ្ចឹងទំនាក់ទំនងរវាងចិនអាមេរិកទៅបីយ៉ាងណាក៏ដោយវាជា strategic economic alliance ហើយបើនៅក្នុងយោធាវិញស្ថានភាពយោធាចិនហើយនិងអាមេរិកគឺជាស្ថានភាពយោធាដ៏ពិសិដ្ឋបំផុតសម្រាប់សកលលោកហើយអាមេរិករកឃើញសញ្ញាមួយដ៏ច្បាស់លាស់ថាតុល្យការនៃយោធាចិននៅក្នុងតំបន់អាស៊ីគឺជាតុល្យការដែលធានាឲ្យសមត្ថភាព super power អាមេរិកអញ្ចឹងហើយបានជាមុនលោកជីស៊ីនពីងឡើងធ្វើជាប្រធាន
គាត់បានមកខៅថូនៅស្រុកអាមេរិកសិនមកប៉ាយអាមេរិកសិនណាដូច្នេះហើយសំរងស៊ីដើរខុសសំរងស៊ីចាប់ដើមធ្វើនយោបាយតាំងពីឆ្នាំ1995ខ្លួនឯងមកគាត់ដើរខុសសពថ្ងៃសំរងស៊ីធ្វើអីក៏ខុសដែរខុសទាំងអស់ដើរនយោបាយការបរទេសក៏ខុសទៅជួបចិនក៏ខុសទៅជួបយួនក៏ខុសទៅសញ្ញ័យមួយកុកសក៏ខុសទៅបង្កើតចលនាក៏ខុសឥឡូវទៅអឺរ៉ុបក៏ខុសងាកទៅជប៉ុនជប៉ុនស្អប់ដោយអាចណាងាកទៅឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីគេស្ដោះទៅមកឲ្យគេមិនចង់ឲ្យចូលចាក់ស្រុកគេទេណាឥឡូវហ្វីលីពីនអត់ឲ្យចូលទៀតណាមនុស្សយើងធ្វើនយោបាយនៅអាស៊ីថាអត់មានពកណាមនុស្សយើងធ្វើនយោបាយនៅក្នុងអាស៊ីអត់មានពកអត់មានកំពង់ផែណាមានអសន្នអង្គរអីចោះចែកបានប្រទេសថៃសក់ថ្ងៃប្រយុទ្ធចានអូឆាមហាផ្ទៃថៃគេខ្ពើមហ៊ុនសែនគេខ្ពើមសំរងស៊ីណាសំរងស៊ីពលទុកគេដូច្នេះហើយគ្មានច្រកចេញណាដែលសំរងស៊ីអាចមានអនាគតទេក្រៅពីហ៊ុនសែនឲ្យចូលកញ្ចប់ដូច្នេះផ្លូវតែមួយទេដែលសំរងស៊ីអាចចូលកញ្ចប់បានគឺលោកលខោនជាមួយនឹងហ៊ុនសែនណាអញ្ចឹងដល់ពេលហ៊ុនសែនគាត់មានអាបច្ចេកទេសចលោសំរងស៊ីស្រែកហ៊ុនសែននៅក្រោមសម្ពាធអន្តរជាតិហ៊ុនសែននឹងត្រូវលេងកំសុខាអីចឹងសំរងស៊ីនឹកឃើញថា the calculation of the EUP វាជាចំណុចមួយដែលសំរងស៊ីធ្វើជា element of prediction សំរងស៊ីប្រើ EUP នឹងជាចំណុចការបច្ឆេទមួយដើម្បីធ្វើការវិភាគហើយគាត់យកការវិភាគនោះមកឃោសនាខ្ញុំជឿជាក់ថាលោកប្រធានកម្មសខាចាញ់ហើយដោយសារគាត់ពឹងអេលម៉ង់ហ្នឹងខ្ញុំជាអ្នករើកំប៉ុងហើយវិភាគខ្ញុំដឹងកញ្ចៅសំរងស៊ីក្នុងការគិតទាំងអស់សំរងស៊ីចង់គិតអីខ្ញុំនិយាយប៉ុន្តែខ្ញុំក៏មិនទាន់លេណាគាត់យកអាហ្នឹងធ្វើជា element of prediction ហើយគាត់មកអួតប្រាប់កូនចៅគាត់មិនអត់ក្បាលថាគាត់ចេះដឹងច្បាស់លាស់ណាអញ្ចឹងដល់ពេលដល់គាត់ទៅដល់កាណាដាជាឡងសមុទ្ររាប្រាប់គាត់ថាសំកម្មសខាគេលេងគាត់អត់ដឹងថាការដោះលែងកម្មសខានៅក្នុងកុងឌីសងបែបណាទេអញ្ចឹងគាត់សុំសង្ស័យផ្លត់សម្លេងនៅក្នុងចំណោមគ្នាគាត់នៅមកទៅអល់អញ្ចឹងណាគាត់ស្រែកផ្លត់សម្លេងប៉ុន្តែពឹកគាត់អត់ដឹងពី substance of release ទេ because he doesn't understand he understand only element of prediction but he doesn't understand the detail of release ដល់ពេលគាត់ទៅដល់បារាំងគាត់ប្រញាប់វិលទៅស្រុកប្រាំងវិញដើម្បីអីគាត់ទៅឈរនៅកន្លែងនឹងថតរូបដើម្បីឲ្យយើងដឹងថាគាត់ជា part of the game ណាដែលគាត់ទៅ EUP ណាដល់ពេលគាត់ទៅគាត់បន្តទៅដល់ហ្នឹងពេលហ្នឹងគាត់សិក្សាសាជាថ្មីពីលក្ខណៈសម្បត្តិនៃការដោះលែងកម្មសខានៅពេលដែលគាត់សិក្សាពីលក្ខណៈសម្បត្តិនៃការដឹកនាំការដោះលែងកម្មសខាណាបានលោកសំរងស៊ីចាប់ដើមព្រឺសបល he is very shiver he has a shiver ល្ងាមកលងាមក and he become vibrated because he has a very deep concern that he's not in a pocket មានន័យថាគាត់ចាប់ដើមគិតភ្លាមថាគាត់អត់នៅក្នុងកញ្ចប់សោះចុយម៉ែអញអញគិតលេចគិតកើតអត់មាននៅក្នុងកញ្ចប់សោះអញ្ចឹងអានយោបាយក្តក់ហើយវាយហើយចាក់វាយហើយចាក់ចាក់ចុះចាក់ឡើងស្រាប់តាហ៊ុនសែនគាត់ make គេហៅ preemptive move preemptive move គឺគាត់រើអាកូនអុកគាត់ឲ្យលឿនជាងសភាពការនយោបាយនៅក្នុងសកលលោកមកកលាក់គាត់បច្ចេកញសំរងបច្ចេកញកម្មសខាមក48ម៉ោងមុនគាត់បញ្ចេញកម្មសខាចេញពីតំបាំង plong មក48ម៉ោងមុនអឺរ៉ុបចាប់ដើម
សំរងស៊ីចូលស្មានតែខ្លួនទាយទៅតែអត់បានមើលសេចក្តីលំអិតខ្សែជ័យយោនៅកាណាដាតើទៅដល់បារាំងអន់ចង់ចំកដុំចាប់អញអត់នៅក្នុងកញ្ចប់អញ្ចឹងដល់ពេលគាត់ឃើញថាគាត់អត់នៅក្នុងកញ្ចប់គាត់ចាប់បារាំងព្រួយបារម្ភពីព្រោះអីពីព្រោះអនាគតនយោបាយគាត់គឺកញ្ចប់ដល់អញ្ចឹងគាត់អត់ឃើញកញ្ចប់ទេគាត់ចាប់បារាំងភ័យដល់កញ្ចប់បារាំងភ័យគាត់រំរួនណាអើយឯកភាពជាតិកសាងជាតិកម្មនុស្សជាបញ្ញារិទ្ធនឹងអត់ល្អទេចេះចេះចេះគាត់អញ្ចឹងប៉ុន្តែអារបស់ហ្នឹង it just an empty vibration វាជាការអង្រន់មួយដ៏អន់បំផុតដែលទៅអនាគតក្នុងយុទ្ធសាស្ត្រនយោបាយអត់ក្រាស់ទេគេហៅយុទ្ធសាស្ត្រនយោបាយស្ដើងណាអញ្ចឹងនៅអញ្ចឹងហើយបានជាថ្ងៃទី13នេះយកថ្ងៃទី13នេះមកទល់ថ្ងៃនេះសំរងស៊ីអត់ហ៊ានថ្លែងការក្រុងក្តាំងរឿង EUP នេះមិនបានអត់ហ៊ានថ្លែងការក្រុងក្តាំងពីព្រោះវាអត់មានអីថ្លែងការវាអត់មានអីថ្លែងការរដ្ឋាភិបាលថត់រដ្ឋាភិបាលគេរដ្ឋាភិបាលបារាំងគេប្រាប់ទៅហ៊ុនសែនហើយរដ្ឋាភិបាលអាល្លឺម៉ង់គេប្រាប់ទៅហ៊ុនសែនហើយថា EUP it just a process but there is no impact sanction is not under consideration សំបីតែបោះឆ្នោតឥឡូវឧបមាថាសភា EUP នឹងគេបោះឆ្នោត apply sanction ក៏សភា EUP នឹងជា legislature ហើយសភា EUP មានអំណាចតិចជាងរដ្ឋសភាអាមេរិកនៅ United States Congress compare the United States Congress policy towards the administration of United States of America វាមាន impact ខ្លាំងជាងប៉ុន្តែ considering European Union Parliamentin issuing the resolution appealing for the UE's governmental state administration to carry out the plan of imposing sanction on Cambodia it's very slow and very weak before the solidification របស់ EUP is very very shabby very veryweak very very soft ចឹងចង់និយាយថាអាការសម្រេចចិត្តរបស់សភាអឺរ៉ុបណា advisor ហ៊ុនសែនសិក្សាខ្ទេចយើងគិតមើលសុកស៊ីផាណាឡើយណាគេគ្រាន់តែបញ្ជូនសុកស៊ីផាណាចេញមកនិយាយរឿងលើកពន្ធលើកដាក់អីហ្នឹងណាគ្រាន់តែជា symbolic ទេប៉ុន្តែហ៊ុនសែនគាត់មិនអាចពឹងទៅលើការប្រាស្រ័យសុកស៊ីផាណាគាត់ពឹងទៅលើ advisor របស់គាត់ហើយ advisor របស់គាត់គឺជា European advisor គាត់មានលុយរាប់ម៉ឺនគាត់ចេញឲ្យពួកនឹងដេកស្រួលស៊ីស្រួលវាយសាច់មកសบายពួកនឹងរៀបចំឲ្យគាត់ពួកនឹងធ្វើ calculation ឲ្យគាត់ហើយគាត់ប្រើក្រសួងការបរទេសក្រសួងការបរទេសហ៊ុនសែនសប្ងៃខ្លាំងណាណាដឹងទេដឹងថាប្រាក់សកលនឹងគាត់កើតហ៊ានសោតមិនហ្នឹងឪគាត់ទូតគាត់ក្រោយមកគាត់ឡើងទៅប្រាក់សកលជាមនុស្សម្នាក់ខ្លាំងខាងសង្កាត់បតិមិនធំប៉ុណ្ណឹងបកាយខាង financial ផងអញ្ចឹងហ៊ុនសែនគាត់ប្រើរបៀបគាត់វាយ24ម៉ោងទៅ40ម៉ោង8ម៉ោងមុនអន្តរជាតិដើរខ្ញុំមិនមែននិយាយកាន់ជើងទេខ្ញុំនិយាយឲ្យភ្លឺភ្នែកកាលណាយើងភ្លឺភ្នែកយើងអត់ជឿសារកាលិនថោងទេអវងហើយចាស់អវងហើយបាត់អវងហើយចាស់អវងហើយបាត់អវងហើយចាស់អវងហើយបាត់យើងឈ្នះហើយយើងឈ្នះហើយយើងឈ្នះហើយដេកក៏ឈ្នះឈោក៏ឈ្នះនោមក៏ឈ្នះជួអាចក៏ឈ្នះរេអាចក៏ឈ្នះក្អួតក៏ឈ្នះលិទ្ធទឹកបាត់ខ្លួនឯងក៏ឈ្នះ
យើងឈប់ជឿអាហ្នឹងត្រូវបើសិនជាអស់លោកណាដែលចង់ប្រឆាំងមួយហ៊ុនសែនហើយចង់ឈ្នះហ៊ុនសែនត្រូវនាំមេដឹកនាំរបស់ខ្លួនឲ្យខំធ្វើការមានតែជ័យលោកប្រធានយើងស្អែកឈ្នះហើយយើងស្អែកឈ្នះហើយឈ្នះដេកក៏ឈ្នះនោមក៏ឈ្នះអូតក៏ឈ្នះវាយសាច់ក៏ឈ្នះណាអស់ដល់ទីបំផុតងើបឡើងនៅតែលើក្រែបែកញើសជោគខ្លួនហ៊ុនសែនកាន់អំណាចរហូតអញ្ចឹងកាលណាស្ដាប់មួយផ្លែតកាលណាស្ដាប់មួយផ្លែតឬសូដូចខ្ញុំហ្នឹងអូលើកនឹងកៅហ៊ុនសែន you have to appreciate your opponent in order to win នៅក្នុងយុទ្ធសាស្ត្រណាណានៅក្នុងយុទ្ធសាស្ត្រគេតែងតែលើកដំកើងអ្នកដែលគេកំពុងតែប្រឈមមុខជាមួយគេមិនដែលបន្ថោកទេប៉ុន្តែម៉ាសៀសំរៀងស៊ីហើយនឹងអង្គភាពសំរៀងស៊ីទាំងអស់ដូចជាលោកសារោឯសោណារោឯចឹងចូលចិត្តតែបន្ថោកគេមិនព្រមលើកដំកើងគេទេគេមិនដែលបន្ថោកសត្រូវទេគេមិនដែលបន្ថោកសត្រូវទេគេឲ្យតម្លៃសត្រូវទៅគេអត់ភ្លេចខ្លួនអាតែហ៊ានណាក៏ដោយឲ្យតែហ៊ានមើលងាយសត្រូវគឺសត្រូវវាយបែកប្រទាយហើយណាណាគឺសត្រូវវាយបែកប្រទាយហើយពីព្រោះយើងមើលងាយសត្រូវអានឹងអញ្ចឹងណាអញ្ចឹងអាទំនាស់ខំប្រឹងនិយាយនឹងវាអត់មានជួយអីទេណាការបែកបាក់វាបែកបាក់ដោយលោកសំរងស៊ីហើយរហូតមកទល់ថ្ងៃនេះលោកសំរងស៊ីអត់ហ៊ានចាញ់និយាយអីរឿងEUP ទេមិនបានអត់ហ៊ានចាញ់អីពីព្រោះវាអត់មានអីនិយាយដោយខ្ញុំជម្រាបនៅខាងដើមអញ្ចឹងគឺថាសភាពការជាក់ស្ដែងនេះខ្ញុំទទួលពីអឺរ៉ុបមកគឺអញ្ចឹងណាឥឡូវចូលមកដល់សំណួរចម្លើយខ្លួនឯងមានបងប្អូនខ្លះឆ្ងល់ថាម៉េចបានជាខ្ញុំនឹងម៉ាក់គេសំរងស៊ីជាប់ម៉េចបានខ្ញុំចុះចិត្តរិះគន់លោកសំរងស៊ីម៉េចក៏មិនរិះគន់លោកហ៊ុនសែនលោកហ៊ុនសែនខ្ញុំរិះគន់តាំងពីខែកញ្ញាមកប៉ុន្តែនៅពេលដែលខ្ញុំឃើញខាងប្រឆាំងនេះបែកបាក់ចំណុចដែលខ្ញុំមើលឃើញលោកអ្នកចំណុចដែលលោកហ៊ុនសែនឈ្នះបានគឺខាងប្រឆាំងបែកបាក់ចំណុចដែលខាងប្រឆាំងបែកបាក់គឺសំរងស៊ីអញ្ចឹងបានខ្ញុំ choose my talking point ជាមួយសំរងស៊ីពីព្រោះសំរងស៊ី talking point របស់ខ្ញុំជាមួយសំរងស៊ីពួកអីពីព្រោះសំរងស៊ីគឺជាចំណុចដែលធ្វើឲ្យពួកប្រឆាំងចាញ់ហើយលោកអ្នកសួរទៀតថាវាមិនដែលមានសំរងស៊ីជាគណៈបកប្រឆាំងគាត់ជាមេគណៈបកប្រឆាំងមិនបានគាត់ចង់ឲ្យគណៈឲ្យពួកប្រឆាំងចាញ់ដោយសារសំរងស៊ីជាអ្នកនយោបាយអាត្មានិយមដោយសារតែគាត់ជានយោបាយអាត្មានិយមគាត់គិតនយោបាយតាមរបៀបប្រយោជន៍របស់គាត់នៅពេលដែលអ្នកដឹកនាំឬប្រធានក្រុមហ៊ុននឹងគិតពី salary ខ្លួនឯងគិតទៅពី benefit of himself អា CEO នឹងវាដឹកក្រុមហ៊ុននឹងឲ្យលំនេះគឺជាស្នាដៃរបស់សំរងស៊ីអញ្ចឹងនៅពេលដែលខ្ញុំឃើញសំរងស៊ីគឺជាការដួលរលំនៃគណៈបកប្រឆាំងខ្ញុំត្រូវលើកមកនិយាយហ្នឹងមួយដល់ពេលខ្ញុំលើកមកនិយាយវាមានការវាយប្រហារខ្ញុំខ្លាំងដល់វាយប្រហារខ្ញុំខ្លាំងមនុស្សយើងកាលណានៅក្រោមការវាយប្រហារយើងត្រូវរងអញ្ចឹងត្រង់អា temperament ណាហើយនឹងអា frequency របស់ខ្ញុំណាណាtemperament ហើយនឹង frequency របស់ខ្ញុំខ្ញុំត្រូវ increase អា temperament ហើយ frequency ដើម្បី deter attack ដើម្បីទប់ទល់នឹងការវាយប្រហារ
អញ្ចឹងលោកអ្នកកលេចមកវាឃើញខ្ញុំនិយាយពីសំរងស៊ីច្រើនណាហើយឥឡូវហ្នឹងវាមានកលឹះនៅចុងក្រោយមួយទៀតគឺខ្ញុំនិយាយតវ៉ាយ៉ាងម៉េចចាំមើលសំរងស៊ីយ៉ាងម៉េចកុំឲ្យគាត់បំផ្លាញកម្មសុខាបានពីព្រោះនៅក្នុងខួរក្បាលខ្ញុំខ្ញុំជឿថាមសីសំរងស៊ីនេះអត់ចង់ឲ្យកម្មសុខាហ្នឹងមកធ្វើនយោបាយកើតទេគាត់ដឹងច្បាស់ថាហ៊ុនសែនអត់ចង់ឲ្យកម្មសុខានៅជាមួយគាត់អញ្ចឹងកម្មសុខាយោងតាមអនុសាវរីយ៍ជូចត់នៅពេលគាត់នៅក្នុងគុកហើយសំរងស៊ីប្រខូចគាត់សំរងស៊ីដាក់បន្ទុកលើគាត់គាត់ចេញមកគាត់មិនធ្វើការមួយសំរងស៊ីទេអញ្ចឹងសំរងស៊ីបង្កើតយុទ្ធសាស្ត្រមួយគឺបំផ្លាញជីវភាពនយោបាយរបស់កម្មសុខាឲ្យបានមុនអញ្ចឹងលោកអ្នកអាក្នុងរយៈពេលមួយអាទិត្យទៅមុខទៀតគេនឹងអាក្រុមឆ្កែកាចនឹងចោទថាកម្មសុខាលក់ក្បាលឲ្យហ៊ុនសែនហ៎គាត់នឹងចោទថាកម្មសុខាលក់ក្បាលគាត់មិននិយាយមាត់គាត់ទេប៉ុន្តែដៃជើងគាត់នឹងនិយាយថាគាត់មិនទេហ៎គាត់មិននិយាយទេព្រោះសំរងស៊ីគាត់ដឹងរបៀបបោកខ្មែរមួយគាត់ធ្វើមុខញឹមញឹមហើយគាត់អត់និយាយដល់ពេលគាត់ញឹមញឹមហើយគាត់អត់និយាយខ្មែរភាគច្រើនយល់ឃើញថាគាត់ very nice gentleman ប៉ុន្តែអាពវៀនគាត់ហើយនៅអាសម្ដី rhetoric របស់គាត់បានយើងដឹងថាគាត់មានពឹសប៉ុណ្ណាអានេះការវិភាគរបស់ខ្ញុំណាលោកអ្នកខ្ញុំរីគុណអញ្ចឹងខ្ញុំបន្តឃ្លាំមើលគាត់រហូតដល់កម្មសុខាអាចរួចខ្លួនបើកម្មសុខារួចខ្លួនហើយងាប់ទៅណាងាប់ទៅម៉ាអសង្គ្រោះជាតិនឹងវាលំទៅណាលំទៅព្រោះវាបែកបាក់ហើយវាបែកបាក់អស់ហើយមនុស្សល្អនៅក្នុងសង្គ្រោះជាតិត្រូវបានគេចោទអស់ហើយមនុស្សល្អនៅក្នុងសង្គ្រោះជាតិត្រូវបានគេចោទថាជាមនុស្សអាក្រក់មនុស្សខំធ្វើការនៅក្នុងសង្គ្រោះជាតិគេចោទថាជាមនុស្សបំផៃបាក់ខ្ញុំខំនិយាយឲ្យខ្មែរបានសុខគេចោទថាខ្ញុំបំផៃបាក់បានខ្ញុំនឹកឃើញក្នុងចិត្តថាអូខ្មែរយើងត្រូវពឹសធ្ងន់ណាស់ណាត្រូវពឹសធ្ងន់ណាស់ប្រហែលជាខ្ញុំមិនអាចព្យាបាលអាពឹសនឹងបានទេអញ្ចឹងតាមតម៉ែវាទៅអានឹងពាក្យមួយម៉ាត់ចុងក្រោយតាមតម៉ែវាទៅតែដោយសារឥឡូវនឹងនិយាយនឹងយ៉ាងម៉េចទេខ្ញុំម៉ាក់គេឲ្យជាប់ដើម្បីឲ្យបងប្អូនយល់ណាខ្ញុំម៉ាក់គេឲ្យជាប់ដើម្បីឲ្យបងប្អូនយល់ពីពុតត្បិតនៃនយោបាយវាអញ្ចឹងហើយមនុស្សម្នាក់អត់ទាន់ចេញរួចពីគុកអត់ទាន់ចេញរួចពីទោសទេនឹងជាចំណុចដែលខ្ញុំនៅតែនិយាយរឿងសំរងស៊ីតែបើអស់ប៉ុណ្ណឹងណាបើអស់ប៉ុណ្ណឹងណាបើអស់រឿងប៉ុណ្ណឹងខ្ញុំមិនខ្វល់ទេចង់សំរងស៊ីចូលកញ្ចក់ដល់មិនចូលខ្ញុំគ្មានកម្មពៀវេរីជាមួយគាត់ទេខ្ញុំទប់គាត់ស្រាប់ថ្ងៃទប់គាត់កុំឲ្យប៉ពួកគាត់បំផ្លាញកម្មសុខាពេកសួរថាម៉េចបានខ្ញុំទៅកាន់ជើងកម្មសុខាខ្ញុំកាន់ជើង the underdog ខ្ញុំនឹងមាន nature មួយI always support the underdog. ជំនាន់អាម៉ៃថៃសុនវ៉ៃជាមួយគេណាតាំងពីអាម៉ៃថៃសុនវ៉ៃឈ្នះរហូតដល់វាចាញ់ខ្ញុំមិនដែលចាក់ខាងវាទេខ្ញុំសុខចិត្តចាក់តែខាងអ្នកវ៉ៃម៉ៃថៃសុនចាក់រហូតដល់ម៉ៃថៃសុនគេវ៉ៃដួលពីព្រោះខ្ញុំស្អប់ណាស់អាទំនើងខ្ញុំស្អប់ណាស់អាមនុស្សទំនើងខ្ញុំស្អប់ណាស់អាមនុស្សកាងណាខ្ញុំស្អប់ណាស់មនុស្សទំនើងមនុស្សកាងជាពិសេសបំផុតអាកាងហើយក៏ហក់ទៀត
បើសិនណាជាដូចលោកហ៊ុនសែនអាហ្នឹងយើងដឹងច្បាស់ហ្មងលោកហ៊ុនសែនគាត់មិនម៉េចកលេចមើលលោកហ៊ុនសែនគឺយើងដឹងច្បាស់ហ្មងតែបើមកកលេចមើលសំរងស៊ីវិញគឺ fake he lies to us គាត់ថាគាត់ប្រជាធិបតេយ្យចាំមើលកូនណៅគាត់សំបីតែសូណារ៉ូក៏ដោយអត់មានទុំមុខទុំវត្តអីគេអត់មានឲ្យប្រយ័ត្នអត់មានគោរពលទ្ធិប្រជាធិបតេយ្យអានឹងឲ្យវាខុសគ្នាអ្នកខ្លះគេចេះឆ្ងល់គេថាចេញសុករហូតតែរឿងសំរងស៊ីអត់រហឿងហ៊ុនសែនហូរឿងហ៊ុនសែនបើហ៊ុនសែនអ្នកណាក៏ដឹងដែរអ្នកណាមិនដឹងណាអ្នកណាមិនដឹងណាអ្នកណាមិនដឹងថាហ៊ុនសែនជាមនុស្សបែបណានោះណាណាអ្នកណាមិនដឹងប៉ុន្តែអ្នកដែលមិនដឹងអំពីសំរងស៊ីនេះដែលខ្ញុំត្រូវនិយាយជាពិសេសខ្មែរនៅសហរដ្ឋអាមេរិកជាពិសេសខ្មែរនៅសហរដ្ឋអាមេរិកណារឿងអីយើងរស់នៅក្នុងលទ្ធិប្រជាធិបតេយ្យយើងជឿ faker រឿងអីយើងរស់នៅក្នុងលទ្ធិប្រជាធិបតេយ្យយើងទៅស្វែងអង្គមមនុស្សដែលកុហកយើងហើយបើសិនជាអស់លោកនៅតែខ្វាក់ភ្នែកធ្វើមាត់អត់ក្បាលជឿសំរងស៊ីខ្ញុំប្រាប់ថាសំរងស៊ីហើយហ៊ុនសែន makes no difference វាដូចតែគ្នាណាមើលឥឡូវនេះខ្ញុំរិះគន់លោកសំរងស៊ីខាងលោកសំរងស៊ីមកជេរមកដាក់ផ្លាកខ្ញុំហើយបើសិនជាពួកនឹងមានកំភ្លើងវិញបាយខ្ញុំចោលបាត់បើពួកនឹងមានច្បាប់វិញបាយខ្ញុំចោលបាត់ខ្ញុំងាប់បាត់ហើយដូច្នេះខុសអីនឹងខ្មែរក្រហមខុសអីនឹងខ្មែរក្រហមអញ្ចឹងខ្ញុំអត់ព្រមទេខ្ញុំអត់ព្រមទេជាមួយខ្ញុំអត់ព្រមទេកុំសូវវិញខ្ញុំតស៊ូរហូតបានមកនៅសហរដ្ឋអាមេរិកខ្ញុំមិនមែនឲ្យណាមកគៀបខ្ញុំបានទេអញ្ចឹងខ្ញុំត្រូវរើហើយខ្ញុំរើតែម្នាក់ឯងទេបងប្អូនបងប្អូនឃើញទេខ្ញុំរើតែម្នាក់ឯងខ្ញុំរើជាមួយសំរងស៊ីតែម្នាក់ឯងទេខ្ញុំរើតែម្នាក់ឯងខ្ញុំប្រាប់ណាខ្ញុំរើតែម្នាក់ឯងខ្ញុំអត់មានដែលនេះខ្ញុំអត់នេះខ្ញុំរើតែម្នាក់ឯងកុំមកវាយកុំមកទៀតណាអីស្រីសកុំមិននិយាយមកក្របមកក្របអីខ្ញុំកាន់តែថតសម្លេងទុកចប់កុំមកក្របមួយខ្ញុំយាយអត់មានណាពីព្រោះយើងរស់នៅក្នុងខ្ញុំរស់នៅក្នុងប្រទេសមហាអំណាចខ្ញុំមាន freedom of expression តែអស់លោកអត់ចេះយោគយល់គ្នាទេអត់ចេះយល់អត់ចេះគិតជារបៀប civil ទេអស់លោកហាងឡើងអាងកាប់អាងចាក់ហ្មងអស់លោកអាងឡើងអាងជេរអាងពលហ្មងដូចឥឡូវក្មួយមកជេរអញ្ចឹងក្មួយជេរថាមានអីអានឹងនៅក្នុង Facebook ខ្ញុំមានអំណាចក្នុងការ block ចោលតែខ្ញុំខ្ជិលខ្ញុំដោះចេញទៅអស់ទៅណាប៉ុន្តែខ្ញុំអត់ខ្វល់រឿងហ្នឹងណាតែហត់ដូចក្មួយស្រឡាញ់អូនលើហើយអញ្ចឹងគ្នាវាខ្លាំងខ្លាយមនុស្សខ្លាំងខ្លាយយើងត្រូវការមនុស្សខ្លាំងខ្លាយឲ្យនិយាយល្អមកយើងមិនកើតណាអូកូឡាបក្រហមឈ្មោះខ្លាំងខ្លាយតែយើងអាចរាប់អានឈ្មោះខ្លាំងខ្លាយជាមិត្តដែរអត់ហេបងប្អូនយើងអត់អាចទេអញ្ចឹងគេឲ្យបានខ្ញុំមិន block មិនអីទៀតទេព្រោះជាមនុស្សខ្លាំងខ្លាយដូច make own នឹងគាត់ខ្លាំងខ្លាយមើលរូបគាត់អីយើងមើលទៅគាត់នេះណាគាត់និយាយអញ្ចឹងមកពីគាត់ខ្លាំងខ្លាយបើគាត់និយាយអញ្ចឹងប៉ុន្តែរឿងមួយដែលយើងត្រូវដឹងចំណុចខ្សោយគាត់ខ្លាចហ៊ុនសែនណាគាត់ខ្លាចហ៊ុនសែនណាណាដូច make own ដូចអីហ្នឹងដូចកូឡាបក្រហមដូចអីហ្នឹងគាត់ខ្លាចហ៊ុនសែនណាអាត្រង់ហ្នឹងឯងដែលធ្វើឲ្យខ្ញុំមានមោទនភាពមានមោទនភាពយ៉ាងម៉េចខ្ញុំថាពួកនេះហ៊ានជេរអញមែនដោយសារអញជាជនប្រជាគេថាជាជន civil
អញ្ចឹងបើអញជាជនស៊ីវិលពួកនឹងហ៊ានជេរអញប៉ុន្តែងាកទៅហ៊ុនសែនពួកនឹងខ្លាចហ៊ុនសែនចុយម៉ាស់តាពួកនឹងសាក់ខ្លាចហ៊ុនសែនមែនតើទាំងឪវាទាំងម៉ែវាទាំងជីដូនជីតាវាទាំងព្រះជាម្ចាស់វាខ្លាចហ៊ុនសែនណាស់វាខ្លាចហ៊ុនសែនណាស់មកពីអីហ៊ុនសែនវាយក្បាលណាថ្នាក់ទាបបំផុតពួកសង្កាត់វាយក្បាលអញ្ចឹងពួកអស់នេះដែលមកជេរខ្ញុំនេះណាពួកអស់នេះដែលមកជេរខ្ញុំនេះគឺសិតតែជាប្រភពខ្លាំងខ្លាយប្រភពខ្លាំងខ្លាយយ៉ាងម៉េចឲ្យតតតវ៉ាជាមួយហ៊ុនសែនអត់ហ៊ាននេះបានតែគេដែលជាជនស៊ីវិលហ្នឹងគេអត់ហ៊ាននេះគេចេះចង់ចាប់មកឆ្លោះគេចង់ប្រើអំពើហិង្សាលើគេដោយសារគេជនស៊ីវិលអញ្ចឹងដល់ប្រើការជនស៊ីវិលអញ្ចឹងយើងដឹងហើយយើងដឹងថាឈាមមនុស្សហ្នឹងថ្លៃប៉ុណាខួរក្បាលមនុស្សហ្នឹងល្អប៉ុណាណាយើងអាចដឹងភ្លាមអញ្ចឹងបានអូខ្ញុំត្រូវតអួតឯខ្មែរកដាលបើខ្មែរកដាលឯងដាក់ឈ្មោះខ្លាំងខ្លាយមកឲ្យខ្ញុំអួតណាមិនឲ្យខ្ញុំអួតហ្មងខ្ញុំឈ្មោះត្រឹមត្រូវឈ្មោះផ្លូវការហូបខ្ញុំនិយាយត្រឹមត្រូវភាសាខ្ញុំខ្ញុំទទួលហើយបើខ្លួនឯងជាអ្នកខ្លាំងខ្លាយខ្លួនឯងមកជេរខ្ញុំជាអត់បានទេណាក្មួយយកឡើយអានឹងយើងនិយាយគ្នាអញ្ចឹងអញ្ចឹងខ្ញុំមានមោទនភាពមួយដែរខ្ញុំមានមោទនភាពតែខ្ញុំរស់នៅជាប្រជាជនដែលចេញមកចេញមកធម្មតាទោះបីខ្ញុំរើកំប៉ុងមែនតែខ្ញុំអញ្ចឹងវាអត់ដូចគ្នាកូនខ្មែរកដាវាអត់ដូចគ្នាកូនឯងខ្លាំងខ្លាយខ្ញុំអត់ខ្លាំងខ្លាយកូនមិនដូចគ្នាកើតកូនឯងកំសាកខ្ញុំអត់កំសាកផងកូនឯងខ្លាចហ៊ុនសែនខ្ញុំអត់ខ្លាចហ៊ុនសែនផងយល់ទេអានឹងអញ្ចឹងហើយខ្ញុំនិយាយអញ្ចឹងខឹងខ្ញុំទៀតហ៎អត់មានខ្លាញ់ខ្លាយដូចតែគ្នាមិនទេឈ្មោះខ្ញុំសោកសគុណអ្នកណាក៏រកខ្ញុំឃើញដែរអញ្ចឹងមកការនិយាយស្ដីខ្ញុំនិយាយខ្ញុំអត់រំលោភលើគេទេខ្ញុំតវ៉ាខ្ញុំអត់រំលោភលើគេទេតែមិនបើខ្ញុំអត់រំលោភគឺខ្ញុំអត់ជេរម៉ែគេខ្ញុំអត់និយាយរឿងកថារបស់គេខ្ញុំអត់និយាយរឿងខោស្លីបរបស់គេខ្ញុំតែគោរពគេខ្ញុំតវ៉ាមួយលោករាំងស៊ីតែនយោបាយខ្ញុំអត់មាននិយាយប៉ះពាល់នឹង privacy របស់គាត់ទេអឺដូច boomer អីសោះខ្លាំងខ្លាយតាហើយរហូតដល់ខ្លាំងខ្លាយហើយរហូតដល់អត់រហូតដល់ជេរខ្ញុំហើយអស់មានអត់មានគេហៅថាអស់ខ្ញុំអត់និយាយថាខ្លាំងទេខ្មែរកដាលប៉ុន្តែខ្ញុំមនុស្សពិតជាក់ស្ដែងខ្ញុំមាននិយាយថាខ្ញុំខ្លាំងណាបើខ្ញុំខ្លាំងវិញខ្មែរកដាលអីរត់អត់រួចទេខ្ញុំប្រាប់ទៅប៉ុន្តែខ្ញុំវាមិនមែនមនុស្សខ្លាំងអញ្ចឹងខ្ញុំបបួលខ្មែរកដាលឯងទៅវាយហ៊ុនសែនដូចជា boomer ចឹង boomer បងនឹងជេរខ្ញុំឡើងថឹកជេររហូតដល់អស់ពាក្យជេរសេះអដាលដែលសេះអដាលដែលចំណាញ់ខ្ញុំពីព្រោះខំប្រឹងសេះអដាលដែលនឹងទៅអា Facebook ខ្ញុំនឹងដូចជាថ្ងៃមិញខ្ញុំធ្វើ live show ខ្ញុំបានទទួល comment ជាង 3,000 comment នៅក្នុងនឹង 3,000 comment ធ្វើឲ្យខ្ញុំ increase speed of viewer ខ្ញុំ by 2% ខ្ញុំដាក់នាឡិកាមើលទៅខ្ញុំណែដូចម្នាក់នេះសេឈ្មោះរុស្ស៊ីមិនខ្លាំងខ្លាយណាមិនខ្លាំងខ្លាយប៉ុន្តែទោះបីខ្លាំងខ្លាយប៉ុណ្ណាដោយខ្លាចហ៊ុនសែនចោលស្រុកព្រោះហ៊ុនសែនប្រាប់ថាប្រហែលដូចជា4ម៉ោងទៅ8ម៉ោងហ៊ុនសែនចាប់យកមកវាយក្បាលតបែកបានដល់អញ្ចឹងអត់ហ៊ានមួយគាត់ទេអត់ហ៊ានទេបានតែជាមួយខ្ញុំទេខ្ញុំស្លូតនោះតែសែនគាត់ប្រាប់ថាហែងហ៊ានតែជេរអញចាប់ហែងវាយក្បាលហែងបែកណាអញ្ចឹងអ្នកទាំងអស់គ្នាហ្នឹងអ្ហ៎ឈ្នះខ្ញុំបានអ្នកទាំងអស់គ្នាឈ្នះខ្ញុំបានជេរខ្ញុំបានប៉ុន្តែកំសាកចំណែកខ្ញុំហ៊ានណា
ខ្ញុំហ៊ាននិយាយតវ៉ាមួយហ៊ុនសែនខ្ញុំហ៊ានតវ៉ាមួយហ៊ុនសែនណាអញ្ចឹងអស់លោកអស់លោកដែលខ្លាំងខ្លាហ៊ានតវ៉ាណាខ្ញុំតវ៉ាមួយលោកហ៊ុនសែនហើយលោកហ៊ុនសែនគាត់មិនសូវខឹងខ្ញុំទៀតព្រោះខ្ញុំអត់បានជេរគាត់អញ្ចឹងណាចឹងសូមអរគុណលោកអ្នកប្រុសស្រីខ្ញុំបាទជូនប៉ុណ្ណឹងណាជាចំណាប់អារម្មណ៍កណ្ដបកស្រាយទៅលើចំណុចទាំងប្រមាណសូមជូនហើយសូមជូនពរជន្ជ័យឲ្យលោកអ្នកបានសុខបានសុបាយបាទអេខ្ញុំបាទផ្សារគឺពិតតែទីសែងបាទពេលពួកខ្ញុំអ្នករស់ស៊ីនោះណាទីសែងឯងជាអ្នកទិញខ្ញុំដូច្នេះទីសែងឯងជាមនុស្សដែលខ្ញុំត្រូវគោរពត្រូវស្រឡាញ់ពេលពួកខ្ញុំបានចំណេញពីទីសែងឯងយល់ទេណាត្រូវហើយប៊ូមើប៊ូមើឯងខ្លាំងខ្លាយប៉ុន្តែកូនប៊ូមើឯងត្រូវតែញញឹមញ៉ាំព្រោះខ្ញុំអ្នកលក់នោះណាណាខ្មែរកដាលខ្ញុំតវ៉ាច្រើនណាប៉ុន្តែខ្មែរកដាលឯងអកតេមើមិនឃើញអញ្ចឹងខ្ញុំជម្រាបលាសិនណាបានសុខសប្បាយទាំងអស់គ្នាណាសុខសប្បាយទាំងអស់គ្នាសូមព្រះជាម្ចាស់ជួយទាំង